ខ្លះៗប្រហែលគេថាខ្ញុំនិយាយពាក្យនេះប្រហែលជាឈឺហើយខ្ញុំសុំទោសខ្ញុំធ្វើឲ្យម្ដាយខ្ញុំយំច្រើនហើយព្រោះខ្ញុំនិយាយរឿងនេះតែខ្ញុំសុំទោសជាមុនណាមរណាគេគេថាខ្ញុំនិយាយដូចខ្លាំងពេកពីព្រោះពាក្យ Hebrew 4:12 បានមានបន្ទូលថាអ្នកណាបាក់មកអានទៅ Hebrew 4:12 ខ2អានេះយើងបានអានពីមុនថ្ងៃដំបូងដែលខ្ញុំបានមកណាពីព្រោះយើងគឺសាច់ឈាមយើងបានធ្លាក់ពីប្រគន់ទ្រង់ពេលអាដាមបានញ៉ាំផ្លែឈើហ្នឹងបានចូលជាសាច់ឈាមហើយសេចក្តីសាច់ឈាមឲ្យយើងបំភ្លេចឲ្យបានឲ្យយើងបានញែកពីសាច់ឈាមវាពិបាកណាស់មានតែព្រះបន្ទូលនឹងឯងដែលអាចញែកព្រលឹងយើងពីសាច់ឈាមឲ្យព្រលឹងយើងបានគ្រប់គ្រងលើសាច់ឈាមថាបានព្រះបន្ទូលធ្វើឲ្យយើងឈឺពីព្រោះសាច់ឈាមជាព្រះវិញ្ញាណជាពេលដាច់ពីព្រះពេលចូលមកព្រះវិញយើងនឹងបានស្អាតពីព្រោះព្រះបន្ទូលបានថាត្រង់បានដាក់យើងក្នុងឡភ្លើងហើយយើងបានជ្រៀងឡភ្លើងមិនមែនស្រួលទេបើយើងនៅក្នុងឡភ្លើងយើងនឹងក្តៅនឹងឈឺប៉ុន្តែព្រះលៀងឲ្យយើងល្អវិញពេលរួចទៅយើងបានចេញមកជាឡដែលល្អជាមេជាមេអត់ជាមេដូចនេះអូខេតាមព្រះបន្ទូលនេះខ្លះៗប្រហែលជាខ្ញុំក៏ធ្វើច្រើនតែខុសដែរថ្ងៃនេះខ្ញុំនឹងនិយាយច្រើនពីអ្វីដែលខ្ញុំបានធ្វើខុសអតីតមុនគឺម្ដាយខ្ញុំអូខេសូមយើងបាក់ទៅខ្ញុំត្រូវការឲ្យអ្នកអាន3នាក់អានលឿនទី1ប៉ាសូមអាន Leviticus đoạn 9 Leviticus Leviticus đoạn 4 đoạn 7 Kim Hun xong an Galatia 5 đoạn 4 Chạy ra xong an Proverbs mà phải bay Sophia set mà phải bay Kha mà phải bay ហើយមួយទៀតសូមឲ្យ Hussein Genesis 4:9 ពេលត្រូវការអានទាំងអស់នេះឲ្យពីព្រោះខ្ញុំកំណត់នេះមិនមែនពីខ្ញុំទេខ្ញុំចង់ខ្ញុំអានព្រះគម្ពីរច្រើនពីព្រោះខ្ញុំមើលទៅពីព្រះគម្ពីរឯអត់មានកំណត់ខ្ញុំទេណាអូខេលេវីវិន័យបាត់ប្រវិន័យទាំងមូលបានសម្រេចមកក្នុងពាក្យតែមួយម៉ាត់នេះថាចូលឯងស្រឡាញ់អ្នកជិតខាងដូចខ្លួនឯងចៃសុភិសិតអំពេញបី
ខ10ឯងខ23ខ23ខ23ចំពោះ28ខ23ចំពោះ28នេះអង់គ្លេសទៅស្ដាប់28 Yeah I know ខ្មែរចិត្តគ្នាពេក28ខ23អ្នកណាដែលបន្ទោសដល់មនុស្សនោះនៅជាន់ក្រោយនឹងមានគេរាប់អានខ្លួនជាជាងអ្នកដែលបញ្ឆើតដោយអំដាតទៅទៀតឥឡូវទៅមួយទៀតគឺសេព្រះយេហូវ៉ាក៏មានព្រះបន្ទូលសួរកាអ៊ីនថាអ្នកបងប្អូនឯងទៅឯណាគាត់ទូឆ្លើយថាទៅបង្គំមិនដឹងទេតើទៅបង្គំជាអ្នកដែលតាមប្អូនឬអីយើងទាំងអស់គ្នាបានបានរៀនពីវិឆ័យវិនិច្ឆ័យវិនិច្ឆ័យយើងត្រូវតែចេះវិនិច្ឆ័យពីព្រោះវិនិច្ឆ័យយើងចង់ឲ្យមនុស្សនឹងមកព្រះវិញហើយមនុស្សខ្លះគេថាអូប៉ុន្តែយើងមិនត្រូវចេះបណ្ឌិតអ្នកដែលចិត្តខាងយើងទេពីព្រោះអញ្ចឹងយើងអាចចូលjudgment in actual កាកតុកយើងឃើញហើយព្រះគម្ពីរនេះបាននិយាយថាយើងត្រូវតែមើលសឹកតុកគ្នាពីព្រោះពេលព្រះអង្គបានសួរកាអ៊ីនពេលព្រះអង្គបានសួរកាអ៊ីនណាបងអូនឯងហើយកាអ៊ីនមកធ្វើអីខុសហើយណាមកថាខ្ញុំមិនមែនអ្នកគ្រប់គ្រងបងអូនខ្ញុំទេប៉ុន្តែព្រះអង្គមិនមែនឲ្យយើងនិយាយចឹងទេព្រះអង្គចង់ឲ្យយើងចេះគ្រប់គ្រងទាំងអស់គ្នាពីព្រោះយើងជាបងស្រីបងស្រីបងប្រុសបងប្រុសជាមួយគ្នាយើងជាគ្រួសារតែមួយយើងត្រូវតែចេះមើលគ្នាទៅវិញទៅមកមិនមែនឲ្យតែអូអានេះមិនមែនគ្រួសារខ្ញុំទេខ្ញុំមិនបាក់យកចិត្តទៅដាក់ទុកអ្នកនឹងទេអត់មានផលអត់មានឋានៈខ្ញុំទេតែព្រះថាយើងជាគ្រួសារជាមួយបើយើងឃើញអ្នកណាធ្លាក់នងកាបាស់យើងត្រូវទៅជួយអូខេព្រះអង្គមកថាកាអ៊ីនខុសហើយកន្លែងហ្នឹងគឺព្រោះកាអ៊ីនបាននិយាយចឹងខុសហេអាឡូពេលហ្នឹងកាអ៊ីនគឺអ្នកខុសព្រះអង្គចង់ឲ្យយើងចេះយកអ្នកដែលស្ិតបាបមកក្នុងក្លែនព្រះអង្គវិញអានឹងឯងជាមូលហេតុដែលយើងចេះកែឆ្នៃគ្នាទៅវិញទៅមកពីព្រោះព្រះអង្គចង់ឲ្យយើងយកអ្នកនឹងចូលក្រៅព្រះអង្គទេបើចូលក្រុមជាមួយព្រះអង្គវិញមិនមានឲ្យអ្នកនឹងស្លាកទៅម្នាក់ឯងទេហើយយើងគិតថាអានឹងជាកំហុសអ្នកនឹងទេយើងត្រូវតែជួយគ្នាទៅវិញទៅមកអូខេ Alright ពីមុនយើងបានរៀនថាផែនដីនេះបានមើលមនុស្សបាទតែមាន culture គេហៅពាក្យ culture សង្គម
អឺណាត់សង្គមអឺតនាមតលឹកអឺតនាមព្រះអង្គមានតនាមតលឹកសេផែដីមានតនាមអឺខ្មែរមានតនាមតលឹកសេខខតនាមតលឹកខ្មែរវាចូលជាមួយតនាមតលឹកព្រះអង្គខខតនាមតលឹកខ្មែររត់ឆាំងជាមួយតនាមតលឹកព្រះអង្គយើងបានអឺដឹងហើយថាពេលយើងមកស្រុកម៉ារិកតនាមតលឹកខ្មែរខ្លះធ្វើឲ្យអ្នកអាកេះគេថាយើងខុសដោយពេលយើងអត់ហ៊ានមើលភ្នែកគេពីព្រោះគេគេថាព្រោះតនាមតលឹកខ្មែរថាបើមើលភ្នែកគេមានន័យថាយើងមើលងាយគេពេលអាកេះថាបើយើងអត់មើលភ្នែកគេពេលយើងនិយាយជាមួយគេមានន័យថាយើងមើលងាយគេវាខុសគ្នាដោយតែលោកគេនឹងផែននឹងតនាមតលឹកព្រះអង្គខខខខុសគ្នាប្រឆាំងគ្នាខខល្អអ្វីដែលល្អយើងត្រូវតបអ្វីដែលអាក្រក់យើងត្រូវតែចេះកែច្នៃហើយចោលដោយផែនដីនេះបានគិតថាអ្នកដែលអ្នកមានឬអ្នកដែលត្រឹមត្រូវយើងត្រូវតែមានចិត្តថាគេប្រហែលល្អត្រឹមត្រូវហើយបើគេធ្វើអីខុសកុំសូមធ្វើបាបគេទេបើគេម្ដាយយើងបើគេយាយយើងតាយើងឪពុកយើងបើគេធ្វើអីខុសយើងបំភ្លេចចោលទៅអានេះខ្ញុំមានន័យមិនគ្រាន់តែធ្វើអីខុសគ្រាន់តែមកពេលទេណាខ្ញុំនិយាយពីពេលអ្នកនៅធ្វើម្ដងហើយហើយម្ដងទៀតហើយម្ដងទៀតម្ដងទៀតដូចបើយើងបើយាយយើងឬម្ដាយយើងធ្លាក់នងលេងល្បែងលេងល្បែងអត់ឈប់អត់ឈប់លេងល្បែងហើយយើងនឹងថាលេងល្បែងហ្នឹងព្រះក៏អត់ចូលចិត្តដែរហើយយើងអត់ជួយម្ដាយយើងអត់ជួយយាយយើងអត់ជួយតាយើងឬឪពុកយើងអាហ្នឹងឯងយើងខុសដែរខ្ញុំមិននិយាយតែរឿងថ្ងៃព្រះតែគិតហេតុក៏ហោងតែម្ដងហ្នឹងវាទៅយើងត្រូវតែកែឆ្នៃគិតអត់មែនពេលហ្នឹងទេគឺពេលគិតធ្វើម្ដងហើយហើយម្ដងទៀតទោះបីគិតម្ដាយយើងកូនយើងយ៉ាងណាយើងត្រូវតែចេះជួយហើយគិតចេះមកវិញព្រះមិនចង់ឲ្យយើងកែថាពីព្រោះយើងវាធនៀបទៀជាងឋានៈឋានៈទៀជាងយើងអត់ជួយអ្នកលើយើងអត់ទេព្រះបានថានៅសុភាសិត24 23ដែលយើងបានអានអតិតមុនខោ23 23សេចក្តីទាំងនេះក៏ជាពាក្យអូតូរបស់ពួកអ្នកប្រាជ្ញដែរគឺថាការដែលយកយល់ខាងអ្នកណាក្នុងរឿងក្តីនោះមិនល្អទេនេះគង់យើងយកយល់ពីព្រោះគេជាម្ដាយយើងជាឪពុកយើងដែលយើងមិនអាចនិយាយប្រាប់គេទៅចុះទៅពេលគេធ្វើអ្វីខុសប៉ុន្តែយើងត្រូវតែបរៀនគេហៅកែឆ្នាំគេក្នុងភាពទន់ភ្លន់ហើយល្អ right ពីព្រោះកាលទីប្រមាណនេះខ្ញុំភ្លេចដែរប្រាប់ថាយើងត្រូវធ្វើអស់កាលទី6ខ1ហើយប្រាប់ថាយើងត្រូវតែកែឆ្នាំគេក្នុងភាពទន់ភ្លន់យើងបានអានថាអាយសេអា11:3-4អ្នកណាបាទអាយសេអាអេសាយជំពូកណាអេសាយ11:3-4អ្នកនោះនឹងវៃរហ័សចំពោះសេចក្តីកោតខ្លាចដល់ព្រះយេហូវ៉ាហើយនឹងជំរំជំរះមិនមែនតាមភ្នែកមើលឃើញឬសម្រាប់សេចក្តីតាមត្រចៀកស្ដាប់ឮនោះឡើយគឺនឹងជំនុំជំរះពួកតលក្រដោយសេចក្តីសច្ចរិតហើយសម្រាប់
ក្តីឲ្យមនុស្សរៀបសារនៅផែនដីដោយសេចក្តីទៀងត្រង់ក៏នឹងវាយផែនដីដោយរំពាត់នៃមាត់ខ្លួនព្រមទាំងប្រហារជីវិតមនុស្សដែលប្រព្រឹត្តអាក្រក់ដោយខ្ចោលដង្ហើមពីបបោមាត់ផងព្រះអង្គចង់ឲ្យយើងពួកអ្នកជឿព្រះមានចិត្តល្អធម្មតាពួកអ្នកជឿព្រះមានប្រាថ្នាចង់ធ្វើល្អមានប្រាថ្នាចង់ឲ្យគេបានល្អប៉ុន្តែខ្លះខ្លះយើងគេថាល្អប៉ុន្តែយើងអត់យល់ថាប្រហែលអត់មានល្អទេពីព្រោះយើងនៅមានសាច់ឈាមយើងនៅគេក្រោមសាច់ឈាមពីព្រោះយើងអាចបានជាថ្មីហើយសាច់ឈាមវាលីអស់ទេពេលយើងជឿព្រះរាល់ថ្ងៃព្រះកែឆ្នៃយើងពេលយើងថាអូខេថ្ងៃឥឡូវនេះខ្ញុំនឹងជឿព្រះហើយឥឡូវនេះអ្វីខ្ញុំគិតវាត្រឹមត្រូវទាំងអស់ពីព្រោះឥឡូវនេះខ្ញុំគោរពព្រះអត់មែនទេយើងនៅតែរៀនយើងនៅតែខំព្រះអង្គនៅតែកែឆ្នៃយើងព្រោះអ្វីដែលយើងរៀនពីមុនខ្លះខ្លះវាខុសព្រះអង្គនៅតែកែឆ្នៃយើងពីមុនយើងគេថាពេលយើងថាយើងនឹងជឿព្រះចិត្តយើងឥឡូវនេះវារោអ្វីដែលចង់ធ្វើតាមព្រះប៉ុន្តែគំនិតយើងវាទិនដូគំនិតយើងវានៅគំនិតសាច់ឈាមគំនិតយើងវាចង់ចិត្តយើងចង់ធ្វើតែល្អប៉ុន្តែគំនិតយើងវាមិនទិនដល់ដូចឧទាហរណ៍ពេលយើងមានកូនយើងស្រឡាញ់កូនហើយយើងឃើញកូនវាដើរផ្លូវខុសដូចកូនយើងឥឡូវនេះវាអត់សូវរៀនសូត្រវាសូវធ្វើអ្វីដែលយើងប្រាថ្នាចិត្តយើងដែលវាល្អចិត្តយើងចង់ឲ្យកូនល្អត្រូវទេប៉ុន្តែកូនយើងស្ដាប់យើងធ្វើអ្វីខ្លះខ្លះខ្ញុំចំណាំពេលខ្ញុំធ្វើអីខុសពេលខ្ញុំជាកូនក្មេងមកយើងបិទវាយគេថាធ្វើវាយនឹងវាធ្វើឲ្យខ្ញុំខ្លាចកុំលេងធ្វើអាក្រក់ខ្ញុំមានប្អូនជាដងមួយគេថាគេធ្វើខុសច្រើនច្រើនជាខ្ញុំបារាំងនៅស្រុកតេកសាស់គេទឹកមានធំដែរគេថាគេធ្វើខុសច្រើនខ្លះខ្លះគេរត់ទៅអូយកវាយបិទគេទៅអូគេយកឈើវាយ 2x4 វាយគេអោយវាយគេលេងឈឺបណ្ដោយគេអោយវាយទៅពេលយើងយកពាក្យវាយកូននឹងគេថាអោយតើអញត្រឹមត្រូវបានអត់អីទេអញធ្វើខុសពីព្រោះអោយតើអញត្រឹមត្រូវអាកាអង្គិតនឹងបានអត់អីទេខ្ញុំសុខចិត្តធ្វើព្រោះខ្ញុំត្រឹមបានពេលយើងគេថាអង្គិតនឹងវាធ្វើឲ្យកូនយើងចេះរៀនដឹងធ្វើល្អយើងខុសហើយសាច់ញាសាច់ឈាមយើងគេថាអូសាច់ឈាមអញខ្លាចឈឺបើអញចង់បរៀនកូនអញឲ្យល្អចិត្តអញវាយវាទៅវានឹងខ្លាចឈឺវានឹងធ្វើល្អសាច់ឈាមយើងគេអញ្ចឹងត្រូវហ៎ប៉ុន្តែព្រះបន្ទូលថាអត់ទេបើយើងចង់ឲ្យកូនយើងធ្វើល្អយើងត្រូវតែបរៀនចិត្តវាឲ្យចិត្តវាចង់បានល្អពេលចិត្តវាចង់បានល្អយឺទៅកំណត់វានឹងផ្លែទៅជាល្អពេលយើងត្រូវតែចេះបរៀនរាល់ថ្ងៃដោយតែអង្គទ្រង់បរៀនយើងរាល់ថ្ងៃឲ្យចិត្តយើងចង់បានអ្វីល្អឲ្យធ្វើតាមព្រះអង្គដែលល្អព្រោះទៅយឺទៅយើងនឹងចេះដាស់តាមតែវាមិនព្រឹងតែមួយថ្ងៃនឹងទេយើងដាស់តាមអត់ទេធ្វើតាមព្រះគឺធ្វើយូដងតាមព្រះខំហាត់ប្រាណដោយតែអ្នកដែរទងន់លើទងន់ពេលថ្ងៃនឹងថាចង់អូខេឥឡូវនេះខ្ញុំចង់ស្គមភ្លាមហ៎អត់ទេត្រូវតែហាត់ប្រាណត្រូវតែខំអត់ញ៉ាំអ្វីអាក្រក់
How you វាទៅបានទៅដល់យើងដូចគ្នាបើយើងចង់ស្លាប់សាច់ឈាមយើងគឺមិនមែនតែមកផ្លេកនឹងទេគឺយើងត្រូវតែខំឲ្យព្រះកម្ពីចូលយើងកូនយើងដូចតែគ្នាបើយើងឃើញធ្វើអ្វីប្រោះប្រាប់កូននឹងកូនឯងធ្វើឲ្យម៉ាក់ឈឺចិត្តណាស់ពេលកូនឯងចូលចិនពីព្រោះវាចេះឥឡូវនេះកូនឯងពយល់ឲ្យម៉ាក់ដឹងហេតុអ្វីបានកូនចង់ធ្វើចឹងពេលយើងយកចិត្តកូននឹងតែទីហាបើយើងគិតថាហេតុអ្វីបានកូនឯងលួចពីសើពីផ្សារហេតុអ្វីបានកូនឯងលួចម៉ាក់មានលួយហើយហេតុអ្វីបានកូនឯងសុខចិត្តលួចចឹងបើកូននឹងនិយាយមកពីព្រោះខ្ញុំអត់សុខចាំបើកូននឹងនិយាយចឹងពីព្រោះខ្ញុំអត់សុខថាខ្ញុំលួចឬកូននឹងនិយាយថាពីព្រោះម៉ាក់ឯងអត់ដែរឲ្យលួយខ្ញុំខ្ញុំសុខចិត្តឲ្យលួយកូននឹងកុំឲ្យកូននឹងទៅលួចទៀតត្រូវទេបើកូននឹងថាកូននឹងអត់សុខអូខេកូនឯងអត់សុខឥឡូវនេះយើងទៅធ្វើអីជាមួយគ្នាឲ្យសប្បាយកុំលួចបើកូនឯងសុខចិត្តត្រូវការសេចក្តីសប្បាយតោះម៉ែយកទៅលេងជាមួយគ្នាបើកូនឯងលួចពីព្រោះមូលហេតុហ្នឹងឲ្យយើងចេះយល់ហេតុអ្វីបើកូននឹងធ្វើខុសធ្វើឲ្យយើងមិនដឹងយើងត្រូវធ្វើម៉េចឲ្យកូននឹងធ្វើឈប់ធ្វើខុសដោយតែពេលយើងមានជ្រោះគ្នាយើងត្រូវតែយល់គ្នាទៅវិញទៅមកបានយើងដឹងថាយើងត្រូវធ្វើអ្វីឲ្យដោះស្រាយនឹងបានកុំគិតថាយើងត្រូវរហូតពីព្រោះពីមុនយើងគិតថាវាយបិទវាល្អបើធ្វើឲ្យកូននឹងខ្លាចថាខ្លាចកូននឹងលែងខ្លាចបិទហើយសូមធ្វើសូមបើទៅម៉ាថាយ10ខ3អ្នកណាដែលស្រឡាញ់ឪពុកឬម្ដាយជាជាងខ្ញុំនោះមិនគួរនឹងខ្ញុំទេហើយអ្នកណាដែលស្រឡាញ់កូនប្រុសឬស្រីជាជាងខ្ញុំនោះក៏មិនគួរនឹងខ្ញុំដែរខ្មែរយើងទៅញ៉ាំទៅលុបខ្មែរថាយើងត្រូវតែគោរពឪពុកម្ដាយទោះបីឪពុកម្ដាយយើងធ្វើខុសយើងត្រូវតែចេះយោគយល់គាត់ណាយើងត្រូវតែចេះឲ្យគាត់ធ្វើទៅទោះបីគាត់ធ្វើខុសយ៉ាងណាគាត់ឪពុកម្ដាយយើងយើងត្រូវតែចេះយោគយល់គាត់កាលនេះខ្ញុំពិបាកខ្លាំងពីព្រោះយើងទាំងអស់គ្នាប្រហែលពិបាកខ្លាំងដែរឪពុកម្ដាយយើងមិនល្អ 100% ទេឪពុកម្ដាយយើងធ្វើថាអ្វីខុសច្រើននិយាយយើងតាយើងក៏ធ្វើអ្វីខុសច្រើនហើយយើងជាអ្នកត្រូវតែព្រោះយើងដឹងសក្តីត្រូវសក្តីសច្ចរិតយើងជាអ្នកដែលត្រូវប្រាប់គាត់ប៉ុន្តែយើងត្រូវតែប្រកាសនៅភាពទន់ភ្លន់កន្លែងនេះពិបាកណាស់ព្រះអង្គអត់ខ្វល់ទេយើងគេថាព្រះអង្គអើយគិតជាឪពុកម្ដាយខ្ញុំខ្ញុំមិនហ៊ាននិយាយដាក់គិតអញ្ចឹងទេព្រះអង្គថាម៉េចបើអ្នកឯងស្រឡាញ់ឪពុកម្ដាយអ្នកឯងខ្លាំងជាងខ្ញុំខុសហើយកុំស្រឡាញ់ឪពុកម្ដាយឬកូនខ្លួនឯងខ្លាំងជាងខ្ញុំយកទៀតហោះហរ៉ាអ៊ីឡៃតាសំតោយ៉ាសងអេលីសងអេលីអូខេសងអេលីខ្មែរហៅអេលីអូខេហៅអ៊ីឡៃសងអេលីសងអេលីគឺជាអ្នកល្អគឺជាហរ៉ាដែលល្អដែលជួយពួកអ៊ីស្រាអែលគឺមានហៅពួកជំនាញទៅលើអ៊ីស្រាអែលពេលយើងមានកូនពេលយើងជាហរ៉ាយើងមានកូនកូននឹងប្រទតតាមធ្វើតាមជាអូកហរ៉ាដែរចិត្តនៅតណតណតណចឹងណាកូនគាត់គាត់មានកូនប្រុស2កូនប្រុស2ហ្នឹងអត់បានធ្វើល្អទេ
គឺលួចពីព្រះទៅធ្វើបាបមនុស្សស្រុកទៅមានស្រីទៅធ្វើអក្រក់ណាស់ពេលហោរាអេឡាយអេលីគាត់អត់បានបរៀនកូនប្រុសគាត់ថាគាត់ខុសទេគាត់សាច់ចិត្តគាត់អត់បញ្ឈប់ទេគាត់សុខចិត្តនៅស្ងៀមអាយកូនធ្វើអ្វីធ្វើទៅពីព្រោះគាត់ស្រឡាញ់កូនគាត់ថាអីគាត់ថាមែនកូនខ្ញុំខ្ញុំស្រឡាញ់កូនខ្ញុំអត់ហ៊ានបរៀនកូនខ្ញុំទេព្រះថាតិចជួយព្រះអង្គមិនថាតនេះថាបើអ្នកឯងស្រឡាញ់កូនច្រើនជាងខ្ញុំច្រើនជាងបន្ទូខ្ញុំអ្នកឯងទៅខុសដែរបើកូនយើងធ្វើខុសយើងត្រូវតែចេះបរៀនកូននឹងឲ្យធ្វើត្រូវហើយបើកូនបើយើងគិតថានឹងកូនខ្ញុំហើយវាប្រងសាក់ខ្ញុំហើយគេឲ្យមកជួយបើកូននឹងនៅតែមិនមែនធ្វើតាមយើងបានអានពីមុនកាឡាទី6ខ1ទៅខ5យ៉ាងចុងបញ្ចប់នឹងខ5ខាននេះអ្នកណាគេចំណាំបច្ចណៈបើអត់ចំណាំកាឡាទី6ខ5អូខេត្បិតគ្រប់គ្នាត្រូវទទួលបន្ទុកជារបស់ផងខ្លួនកូននឹងមិនបានទទួលទុករបស់កូននឹងទទួលបន្ទុកនឹងទទួលបន្ទុកបើអ្នកណាអត់ស្ដាប់ពេលគេបរៀនអ្នកនឹងហើយហើយគេមកប្រជុំហើយប្រាប់អ្នកឯងថាអ្នកឯងខុសមានច្រើនអ្នកប្រាប់ថាអ្នកឯងខុសហើយយើថាអ្នកនឹងអត់បានដូរបន្ទុកនឹងគឺផលអ្នកនឹងហើយមែនមែនអ្នកដែលប្រាប់ទេបើអ្នកនឹងអត់ព្រមប្រាប់អ្នកនឹងក៏ខុសដូចអេលីយ៉ាអេលីតែអត់ប្រាប់អេលីអត់បានប្រាប់ហើយពេលនឹងព្រះអង្គបានអោយកូនសាញូលកើតជាហូរ៉ាដោះអេលីចេញនៅក្រសាកចេញអូខេ so យើងទាំងអស់គ្នាត្រូវទៅជួយគ្នាហើយបើអ្នកនឹងអត់ដាក់អានឹងកំហុសអ្នកនឹងអូខេឥឡូវនេះយើងនឹងនិយាយពីមួយទៀតលក្ខណៈមួយទៀតដែលពេលយើង correct I say correct កែលម្អពេលយើងកែលម្អគេយើងត្រូវកែល្អមែនបើទៅសុភាសិត9 Proverbs 9ខបើទៅខដាក់អ្នកណាប្រដៅតម្រង់ទៅមនុស្សតែរមែងមើលងាយនោះនៅបានតែសេចក្តីខ្មែងតែទៀលវិញទេហើយអ្នកណាដែលបន្ទោដល់មនុស្សអាក្រក់នោះនៅបានប្រឡាក់ជាប់ដល់ខ្លួនហើយអមដល់ហមមួយខាត់ដល់កុំឲ្យបន្ទោសដល់មនុស្សដែលតែងតែមើលងាយឡើយក្រែងគេស្អប់ឯងត្រូវឲ្យបន្ទោសដល់មនុស្សរាយវិញគេនឹងស្រឡាញ់ឯងចូលទូមានមនុស្សប្រាជ្ញានោះគេនឹងមានប្រាជ្ញារដ្ឋតែច្រើនឡើងហើយបំរៀនដល់មនុស្សសុចរិតនោះគេនឹងមានចំណេះចម្រើនឡើងដែរអត់ដល់សេចក្តីក៏ខ្លាចដល់ព្រះយេហូវ៉ាជាដើមចំនៃប្រាជ្ញាហើយការដែលស្គាល់ដល់ព្រះដល់បរិសុទ្ធនោះគឺជាយុបនតែនេះខ្ញុំឮច្រើនដងថាពេលអ្នកណាដែលនិយាយអក្រក់ពីអ្នកណាគេឬយើងឃើញមនុស្សណាដែលនិយាយវោហោហាពេកហ่าអ្នកនឹងអត់និយាយល្អ
យើងធ្វើម៉េចយើងស្រែកដាក់នៅនឹងវិញហើយក្បាលខូចហើយខុសហើយ right យើងស្រែកដាក់វិញឬយើងនិយាយពាក្យដែលធ្វើឲ្យគេអាម៉ាស់វិញពីព្រោះយើងធ្វើចឹងយើងឈ្នះអ្នកណាប្រកែកនិយាយច្រើនជាងថាធ្វើឲ្យអ្នកនឹងម៉ាស់ជាងគេអ្នកនឹងឈ្នះត្រូវទេយើងគិតថាចឹងថាបើយើងនិយាយទៅវិញទៅមកណាអាម៉ាស់គ្នាទៅវិញទៅមកញ៉ែអក្រក់ទៅវិញទៅមកពីព្រោះយើងគិតថាអ្នកណានិយាយប្រកែកជាងគេគឺអ្នកនឹងឈ្នះព្រះអង្គមិនមានបន្ទូលទៅណាអត់ទេកុំធ្វើអញ្ចឹងយើងត្រូវតែនិយាយល្អទៅវិញព្រះរៀនអ្នកនឹងទៅវិញបើនិយាយល្អក្នុងភាពល្អពីព្រោះដូចយើងទាំងអស់គ្នាបើអ្នកណាមានឈើមួយបៃយើងយើងរកឈើធំជាងនឹងមួយបៃអ្នកនឹងវិញត្រូវទេអ្ហាបើគេមួយបៃយើងយើងយកឈើធំជាងឲ្យយើងឈ្នះតែព្រះអង្គអត់ថាធ្វើចឹងទេអត់ទេព្រះអង្គចង់ឲ្យយើងពេលឃើញគេនិយាយអាក្រក់ជួយអ្នកនឹងនិយាយទន់ភ្លន់ទៅអ្នកនឹងវិញយកប្រាជ្ញាដែលព្រះអង្គបានប្រទាននៅក្នុងចិត្តយើងទៅនិយាយអ្នកនឹងវិញបានជួយអ្នកនឹងចេញបានអឺនៅនេះបើទៅថ្នាក់មួយទៀត First Corinthians I don't know what that's called ba Corinthians ទី1ចំពោះ5ខ12ទៅ13បាត់តាត្រូវការអ្វីឲ្យខ្ញុំជំនុំជម្រះដល់មនុស្សខាងក្រៅតើអ្នករកគ្នាមិនជំនុំជម្រះមនុស្សក្នុងពួកជំនុំទេឬអីហើយចំណែកពួកអ្នកខាងក្រៅនោះព្រះនៅជំនុំជម្រះគេហើយត្រូវឲ្យអ្នករកគ្នាបណ្ដេញមនុស្សអាក្រក់នោះពីពួកអ្នករកគ្នាចេញខ្ញុំនិយាយថាអឺហើយខ្ញុំទៅធ្លាប់ដែរអ្នកដែលអត់ចេះព្រះអូអ្នកនឹងក្បាលខូចណាស់អ្នកនឹងអត់ចេះស្ដាប់មិនគ្រប់ល្អទេចិត្តគិតខ្លួនឯងខុសអត់ត្រូវចិត្តគិតអ្នកឯងត្រូវអប្រងស្ដាប់ថាខ្ញុំមានបន្ទូលព្រះមកប្រាប់ដល់អ្នកឯងអ្នកដែលអត់ចេះព្រះអប្រងស្ដាប់អញ្ចឹងហើយឲ្យវាទៅឋានៈរកទៅខ្លះខ្លះចិត្តយើងអញ្ចឹងយើងខឹងដែលគេអប្រងស្ដាប់មិនគ្រប់ល្អព្រះអង្គអត់បានថាអញ្ចឹងទេព្រះអង្គថាអ្នកក្រៅអ្នកអត់ជឿព្រះព្រះអង្គនឹងអ្នកកាអ្នកជំនុំជាអ្នកជំនុំជ្រះអ្នកនឹងព្រះអង្គជាអ្នក judgment កាត់ទោសកាត់ទោសអ្នកនឹងអត់មែនយើងទេដែលអ្នកកាត់ទោសយើងអត់មែនលក្ខណៈនឹងទេយើងត្រូវជួយអ្នកខាងក្នុងអ្នកដែលជឿព្រះដូចគ្នាមិនមែនថាពេលយើងកែឆ្នៃយើងប្រកែឆ្នៃអ្នកអត់ជឿទេអត់ទេព្រះប្រាប់ឲ្យយើងកែឆ្នៃអ្នកដែលជឿព្រះជាមួយគ្នាព្រោះយើងត្រូវតែចេះជួយគ្នាទៅវិញទៅមកមិនមែនពីខ្ញុំឮមនុស្សខ្លះច្រើនដែលថាពួកអ្នកជឿព្រះនេះអាក្រក់ណាស់អត់ចេះធ្វើល្អព្រះអង្គថាអត់ទេអានេះមិនមែនលក្ខណៈយើងទេមិនជាតួនេះមិនជាតួនាទីយើងទេយើងព្រះអង្គអានេះគឺជាតួនាទីព្រះអង្គហើយយើងជួយអ្នកខាងក្នុងអ្នកដែលជឿព្រះជួយកែអ្នកដែលជឿព្រះពីព្រោះអ្នកដែលអត់ជឿព្រះអត់បានមានពលិដូចយើងទេអេលក្ខណៈមួយទៀតយូហាន7ខ24
ហើយជំនុំជម្រះតាមភាពដែលមើលឃើញតែខាងក្រៅឡើយត្រូវជំនុំជម្រះតាមសេចក្តីសច្ចៈវិញអរគុណមីជឿនអានេះខ្ញុំគិតថាប្រហែលស្រួលហើយពីព្រោះថាខ្លះយើងមើលទៅថាអូអ្នកនេះមើលរូបភាពល្អប្រហែលអ្នកមានអ្នកនឹងប្រហែលអ្នកមានមែនណាអ្នកនឹងបលានថ្លៃបលាន Lexus ឬបលាន BMW អ្នកនឹងប្រហែលអ្នកមានហើយទៅអ្នកនេះអត់ពាក់ខោល្អប្រហែលអ្នកក្រណាគូមកអីអត់សូវសមប្រហែលអ្នកក្រហ្នឹងអត់ចេះដឹងខ្ញុំនិយាយរឿងមួយដែលពួកចិនគេនិយាយគេថាពួកកូរ៉េមើលទៅអូថ្លៃធូរណាស់សភាថ្លៃធូរណាស់មើលឡានគេបើមើលផ្ទះគេនៅលក្ខពាក់គេស្អាតណាស់ប្រហែលអ្នកមានអត់ទេពួកចិនថាអត់ទេអ្នកនឹងក្រចុះពាក់បងច្រើនណាស់រឹកលៀនដឹងហើយពួកចិនមើលទៅដូចក្រពេលមកទេពួកចិនមីលីណែពួកចិនគេនិយាយចឹងគេថាបើយើងមើលទៅនៅក្រៅប្រហែលយើងគិតខុសទេពីព្រោះសភាពក្រៅប្រហែលមើលទៅល្អតែប្រហែលចិត្តនឹងអាក្រក់ព្រះអង្គអាចារ្យឲ្យយើងមើលក្នុងភាពខាងក្រៅទេឲ្យយើងមើលភាពខាងក្នុងចិត្តថាខ្លះយើងគិតថាមនុស្សខ្មៅមនុស្សស្បែកខ្មៅមនុស្សនឹងសាហាវណាស់អាក្រក់ណាស់មនុស្សស្បែកសប្រហែលអសក្រក់ទេណាណាគេបែរតែគេចេញទេខ្ញុំថាប្រហែលទាំងអស់គ្នាណាខ្ញុំដែរគេថាមនុស្សស្បែកខ្មៅសាហាវណាស់ខ្ញុំសួរអ្នកណាដែលស្លាប់ពួកដែលនៅដីនេះមុនអ្នកណាដែលយកពួកខ្មៅមកធ្វើជាខ្ញុំកាចះគឺស្បែកសត្រូវទេត្រូវកុំយករូបភាពថាអ្នកនឹងល្អឬអាក្រក់ព្រះអង្គចង់ឲ្យយើងមើលក្នុងចិត្តអូខេឥឡូវនេះយើងនឹងបើកនៅ2 Timothy Timothy B ចំពោះ2ខ24ទៅ26ក៏មិនគួរឲ្យបាវរើនៃព្រះអង្គម្ចាស់ឈ្មោះប្រកែកគ្នាឡើយគួរឲ្យមានចិត្តសុភាពរៀបសារដល់មនុស្សទាំងអស់វិញត្រូវប្រសពក្នុងការបង្រៀនដែលមានចិត្តអត់ធ្មត់ផងទៀតតខ26ចាប់ឯ26ហ្នឹងឯងតែទៀតត្រូវប្រដៅតម្រង់មនុស្សដែលទៅទៅទៅតេងដោយមានចិត្តសុភាពត្រៃព្រេងត្រង់នឹងបណ្ដាលឲ្យគេប្រៃចិត្តឲ្យបានស្ដាប់សេចក្តីពិតវិញហើយគេនឹងញាក់ដឹងខ្លួនឡើងចេញផុតពីអន្តៈរបស់អរិយដែលវាបានចាប់គេប្រើតាមចិត្តនោះអីមែនអរគុណនេះឯងហេតុអ្វីបានខ្ញុំចង់និយាយគឺខលនឹងឯងដែលធ្វើឲ្យចិត្តខ្ញុំហេតុអ្វីបានពួកអ្នកជឿព្រះឈ្មោះគ្នាច្រើនណាស់ខកពីនឹងនិយាយខ្លាំងហើយកុំឈ្មោះគ្នាអ្វីដែលវាអត់មានប្រយោជន៍ពួកអាមេរិកមានកលក្ខណៈដែលជឿព្រះច្រើនមាន Baptist មាន Methodist មានចិត្តមានរឹមអស់មានច្រើនពេកយកប៉ិតទេ
ពេតពួកអ្នកជឿព្រះហេតុអ្វីបានយើងឆ្លោះគ្នាព្រះអង្គប្រាប់ថាយើងមិនត្រូវឆ្លោះគ្នារឿងកបិកពោទេឲ្យយើងចេះយល់ចុះយល់គ្នាហើយបរៀងគ្នាទៅវិញទៅមកចេះកែឆ្នៃគ្នាទៅវិញទៅមកខ្ញុំស្រឡាញ់ពួកជំនុំយើងទាំងអស់គ្នាទៅទួចនិយាយគ្នាដោយគ្រួសារធំពេកនិយាយគ្នាដោយគ្រួសារប្របាក់អន្តិតែប៉ុណ្ណេះទៅបីយើងឆ្លោះគ្នាយ៉ាងណាយើងនៅទៅមកយើងនៅទៅមកជឿព្រះជាមួយនឹងឯងព្រះកិត្តព្រះស្រឡាញ់ត្រង់ដឹងថាយើងឆ្លោះគ្នាមិនមែនថាយើងមិនដែរឆ្លោះគ្នាទេត្រង់ជ្រាបថាយើងឆ្លោះគ្នាមិនអោយយើងចេះយល់យល់គ្នាជួយគ្នាទៅវិញទៅមកអូខេរ៉ូម៉ែន12:8រ៉ូម៉ែន12:8ដល់21មកសត្រូវអ្នកឃ្លៀនយកចូលឲ្យគេបរិបោចចមកគេស្រីចូលឲ្យអត់ទៅប្រព្រឹត្តដូចនោះនោះគឺដូចជាអ្នកបានប្រមូលរងើភ្លើងដាក់លើក្បាលគេវិញកុំអើកុំអើយើងឃើញថាគេធ្វើបាបយើងយើងធ្វើដាក់បាបគេវិញអានេះខ្ញុំគេថាស្រួលទេស្រួលយល់បានណាគេធ្វើខុសចំពោះយើងកុំឲ្យយើងធ្វើខុសចំពោះគេវិញកុំឲ្យយើងធ្វើអាក្រក់ទៅអ្នកចំពោះពីព្រោះគេធ្វើអាក្រក់ដាក់យើងព្រះចង់ឲ្យយើងធ្វើល្អពីព្រោះយើងទាំងអស់គ្នាគឺមនុស្សអាក្រក់ហើយព្រះអង្គទ្រង់អង្គល្អគឺឲ្យយើងសេចក្តីល្អសេចក្តីល្អឲ្យព្រះយេស៊ូវបានសេចក្តីចំពោះយើងគឺមិនបានព្រះព្រះអង្គមិនបានថាអូមនុស្សនេះទាំងអាក្រក់ទាំងអស់ឯងនឹងបំភ្លេចចោលវាយឲ្យងាប់ទាំងអស់អត់ទេព្រះអង្គអង្គអាយអង្គព្រះយេស៊ូវមកយើងត្រូវតែចេះធ្វើដូចគ្នាអ្នកណាធ្វើអាក្រក់ដល់យើងយើងធ្វើល្អដាក់គេវិញនៅនេះបាទទៅបេត្រុស1:4-9ពេត្រុស4:8-9តែមនុស្សដំបូងបងអស់ត្រូវឲ្យអ្នករាល់គ្នាមានសេចក្តីស្រឡាញ់ឲ្យអស់ពីចិត្តបិទសេចក្តីស្រឡាញ់នឹងគ្រប់បានអំពើបាបជាអំណរអណៃWas that 1 Peter 4:8-9? No, come on with it. Come on with it. Joel proper nung here, thou sit day chow now. Admin, oint I lie. Akon. A bit oint I lying, and then you reach out. Yearn thing up near, like chill breath and bone.ព្រះអង្គបានមានទួលថាយើងត្រូវតែល្អហើយជួយគេឲ្យមានចិត្តល្អកុំអោយឯងត្អូនអ្នកណាដែលបានឯងត្អូនណាអ្ន
ខ្ញុំកែអូនអាយសូមសំតើខ្ញុំក៏ត្អូនត្អែយើងទាំងអស់គ្នាបានត្អូនត្អែព្រះអង្គប្រាប់ថាកុំត្អូនត្អែកុំត្អូនត្អែចឹងឯងបានធ្វើឲ្យចិត្តយើងចិត្តថានៅនឹងជាអត់ល្អជាប្រហែលទៀតជាងយើងនឹងឯងយើងវិនិច្ឆ័យគេពេលយើងត្អូនត្អែយើងវិនិច្ឆ័យគេហើយព្រះអង្គប្រាប់ថាកុំវិនិច្ឆ័យគេកុំត្អូនត្អែខ្ញុំចំណាំពេលខ្ញុំកូនក្មេងអឺពេលយើងមានជប់លៀងគ្នាពេលខែបុណ្យ Christmas វាអ្វីក៏ដោយខ្ញុំហៅអ្នកជឿព្រះមកឬខ្ញុំហៅប្រសាយើងមកច្រើននឹងពេញខ្ញុំហើយអ្វីអពុអីនេះពេលយើងវិហារធម្មតាមកមកទៅពេលញ៉ាំណាខ្ញុំពីក្មេងខ្ញុំមិនដឹងល្អខ្ញុំគិតចឹងឯងព្រះអង្គថាទេកូនត្អូនត្អែខ្ញុំគិតថាខ្ញុំខំធ្វើម្ហូបតិចតួចតែមើលគេវងមិនបានធ្វើមកញ៉ាំទៅទេឬពេលយើងទៅលេងពឹងឡើយណាហើយយើងឃើញអ្នកខ្លះបានយកម្ហូបតិចអ្នកខ្លះយកម្ហូបច្រើនខ្ញុំអ្នកយកម្ហូបច្រើនអត់ទេខ្ញុំអត់បានយកម្ហូបទេម៉ាក់ខ្ញុំអ្នកយកម្ហូបច្រើន However មកគិតអូនតែមើលមួយនេះអត់បានយកម្ហូបសោះបើតែពេលញ៉ាំញ៉ាំដូចមនុស្ស10នាក់មកគិតនិយាយចឹងគិតខុសហើយខ្ញុំមិនថាគិតនិយាយចឹងទេខ្ញុំថាបើសិនជាគិតនិយាយចឹងគិតខុសហើយព្រះអង្គប្រាប់តែយើងកុំត្អូនត្អែកុំត្អូនត្អែព្រោះអ្វីយើងធ្វើមានចំពោះអ្នកនេះទេយើងធ្វើចំពោះព្រះអង្គពេលយើងឲ្យមហូបអ្នកក្រពេលយើងជួយអ្នកដែលអត់មានគ្រប់គ្រាន់ដូចយើងយើងមិនធ្វើចំពោះអ្នកនឹងទេយើងធ្វើចំពោះព្រះយេស៊ូវព្រះយេស៊ូវបានមានបន្ទូលចឹងណាអូខេyou have bay car you have bay ចំពុះ1ខ9ទៅ10ខ្ញុំបានធ្វើសម្បត្តិផ្ញើមកពួកជំនុំប៉ុន្តែអ្នកឌីអូត្រេបដែលចូលចិត្តចង់ធ្វើធំក្នុងពួកនោះគាត់មិនទទួលយើងទេដូច្នេះបើខ្ញុំមកខ្ញុំនឹងនឹកចាំពីការដែលអ្នកនោះធ្វើដោយគាត់ពោលពាក្យអាក្រក់និយាយដើមយើងហើយមិនស្កប់ចិត្តនឹងសេចក្តីនោះតែប៉ុណ្ណោះថែមទាំងមិនព្រមទទួលពួកបងប្អូនទៀតផងហើយបើមានអ្នកណាចង់ទទួលគេនោះគាត់ក៏ហាមឃាត់មិនអោយទទួលវិញព្រមទាំងកាត់គេចេញពីពួកជំនុំផងពេលយើងអ្នកជឿព្រះហើយយើងនិយាយពាក្យអាក្រក់ពីអ្នកដែលជឿព្រះអ្នកដែលជាមួយយើងដែលមកវិហារជាមួយយើងហើយយើងទៅនិយាយអ្នកក្រៅអ្នកក្រៅនឹងគិតថាមកជឿព្រះទៅអីមកនិយាយដើមគ្នាទៅវិញទៅមកត្រូវទេហើយដល់ពេលមិនអត់ចេះបើមានរឿងអីជាមួយអ្នកហ្នឹងមិនមានទៅនិយាយអ្នកហ្នឹងទៅនិយាយដើមគេទៅនិយាយថាគេអាក្រក់ដូចដែលមានឈ្មោះបាននិយាយពាក្យអាក្រក់ពីអ្នកហ្នឹងយើងមិនត្រូវធ្វើចឹងទេព្រះអង្គថាកុំធ្វើចឹងទីមកចាក់មួយទៀត Thessalonians អានេះនេះអស់ហើយណា I say Thessalonic Thessalonic B ចំពោះ3ខ13បងប្អូនអើយកំអើយរសាយចិត្តខាងឯកាល្អឡើយខ្លះខ្លះពេលយើងធ្វើល្អយើងហត់ណាស់
ខ្ញុំថាខ្ញុំធ្វើម្ដងហើយម្ដងទៀតរឹកឆ្នាំហើយខ្ញុំខំធ្វើល្អខ្ញុំហត់ណាស់ខ្ញុំលែងចង់ធ្វើល្អហើយខ្ញុំយកទេហោមួយទីរឿងខ្ញុំខ្ញុំទៅពេលខ្ញុំទៅរៀបការប្តីខ្ញុំនឹងប្តី